អ្នកដំណើរឆ្លងកាត់កំណាត់ផ្លូវជាតិលេខ48ស្រែអំបិលកោះកុងជួបប្រទះការលំបាកក្រោយភ្លៀងធ្លាក់ជោកជាំស្ទើររាល់ថ្ងៃសហការឧបត្ថម្ភដោយម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃបានច្រើនតម្លៃធូរថ្លៃជាងគេអាចបង់រំលោះបានចូលរួមមុនត្រឹមតែ 10% តែប៉ុណ្ណោះខលឥឡូវនេះ0763640000ក្រោយភ្លៀងធ្លាក់ជោកគ្នាជារៀងរាល់ថ្ងៃមកកំណាត់ផ្លូវជាតិលេខ48ស្រែអំបិលកោះកុងបានបង្កការលំបាកដល់ដំណើរនៃការដ្ឋានសាងសង់ជាពិសេសការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋដែលឆ្លងកាត់តំបន់នោះលោកថនរឹមអ្នកនាំពាក្យក្រសួងសាធារណការនៅដឹកជញ្ជូននៅថ្ងៃប្រហោះនេះបានសរសេរសារអត្ថាធិប្បាយលើគណនី Facebook ផ្ទាល់ខ្លួនដោយបានឲ្យដឹងថាកំណត់ផ្លូវជាតិលេខ48ស្រែអំបិលកោះកុងក្នុងពេលបច្ចុប្បន្នបាននឹងកំពុងជួបប្រទះផលលំបាកដោយបានរំខានដល់ការដំណើរការសាងសង់ស្ថាបនាផ្លូវការធ្វើដំណើររបស់បងប្អូនប្រជាពលរដ្ឋជាពិសេសរថយន្តដឹកទំនិញធុនធំដែលអាចបង្កឲ្យគ្រោះថ្នាក់តាមរយៈភ្លៀងធ្លាក់ជោកជាំធ្វើឲ្យមានការរអិលដោយភាគច្រើននៅចំណុចកន្លែងឡើងទួលនិងចំណោតលោកបានបញ្ជាក់ថាពាក់ព័ន្ធនឹងករណីនេះរថយន្តដឹកទំនិញធុនធ្ងន់គ្រប់ប្រភេទរថយន្តឈ្នួលនិងអ្នកធ្វើដំណើរផ្សេងទៀតជាដើមត្រូវមានការប្រុងប្រយ័ត្នខ្ពស់កាត់បន្ថយការដឹកទំនិញធុនធ្ងន់បើកបរក្នុងល្បឿនមួយអាចគ្រប់គ្រងបានដើម្បីបញ្ជៀសពីគ្រោះថ្នាក់និងធានាសុវត្ថិភាពខ្លួនឯងនិងអ្នកដទៃជាមួយគ្នានេះលោកក៏បានគូសបញ្ជាក់ថាក្រុមការងារការដ្ឋានកំពុងព្យាយាមបង្កើនបង្គោលសុវត្ថិភាពស្លាកសញ្ញាចរាចរណ៍បន្ថែមទៀតដើម្បីងាយស្រួលក្នុងការកត់សម្គាល់ពីស្ថានភាពផ្លូវនិងបញ្ជាហានិភ័យផ្សេងៗអាចកើតឡើងជាយថាហេតុគួរបញ្ជាក់ថាបច្ចុប្បន្នផ្លូវជាតិលេខ48កំពុងស្ដារនិងលើកកម្រិតគុណភាពដោយសម្រេចបានលទ្ធផលជារូបរាង 63.31% ហើយគិតត្រឹមចុងខែកក្កដាឆ្នាំ2024នេះបើតាមលោកថនរឹមអ្នកនាំពាក្យក្រសួងសាធារណការនិងដឹកជញ្ជូនម៉ូតូអគ្គិសនីម៉ាអ៊ូយ៉ាងសន្សំសំចៃថវិកាសម្រាប់គ្រួសារលោកអ្នក